អានឹងវាធម្មតាអូនអើយហើយពិបាកអីបើឥឡូវហើយយើងយ៉ាងម៉េចដើមដបងមកវាមានបញ្ហាអីម៉ូតូឡានបុកទៅបាក់ចូលក្រោមស្ពានបែកបានម៉ូតូតែម៉ូតូបុកបាទនេះឡានបុកម៉ូតូឡានបុកបាទបាទហើយប្រហែលហើយប្រហែលមួយឆ្នាំជាមួយឆ្នាំមួយឆ្នាំជាងអីអូជាមួយឆ្នាំហ៎ហើយឥឡូវនេះពេលដែលបុកហ្នឹងវាត្រូវអីគេត្រូវអីត្រូវអីខ្ញុំជិះម៉ូតូហ្នឹងឲ្យឡានបុកវាក្បាលនេះក៏មានស្ពានហើយបាត់ដើមខ្នងស្មាជាប់មានស្ពានហើយខ្នងវាបាក់ចាំខ្នងបាទខ្នងដើមហ្នឹងហើយអញ្ចឹងបានឃើញហ្នឹងមកអត់ដឹងហើយឥឡូវបាក់ចាំខ្នងហ្នឹងខ្លួនឯងយ៉ាងម៉េចទៅឥឡូវហ្នឹងខាងខ្នងហ្នឹងវាយ៉ាងម៉េចតបៅឬមួយក៏អីអត់មានតបៅផងបងខ្ញុំមកឲ្យបងជួយផ្អៀងកើតដែរផ្អៀងកើតផ្អៀងកើតមើលជួយផ្អៀងតិចមើលសុំមើលតិចមើលកាន់បានទេណាអញ្ចឹងបានដកដៃបាទឈឺកាន់ចាអូខេអញ្ចឹងដាក់ចឹងចាស់ចាស់ឲ្យបាក់កកូតហ្នឹងក៏ត្រូវដែរអញ្ចឹងធ្វើមិនទៅមកកណាត់ខ្លួនយើងហ្នឹងស្ពឹកទាំងអស់ហើយឡើយហ្នឹងមកកណាត់ស្ពឹកមកកណាត់អត់ដឹងមកកណាត់កាន់ស្ពឹកទៅក្រុមអត់ដឹងមកកណាត់ឡើយអូខេធ្វើមិនទៅអ្នកឡានហ្នឹងគេរត់ចាំបាត់ទៅមកទៅចាយូនអឺអ្នកភូមិស្រុកហ្នឹងគេថាងងហើយនេះងងហើយវាប្រែងបាត់ទៅបានអូឃើញមកឃើញគេរត់បាត់ទៅស្រុកខ្មែរយើងពិបាកអញ្ចឹងអូមកពិបាកអញ្ចឹងតែឥឡូវអូនមកខាងមីជូបុកខ្មុំមកមានមិនទៅឲ្យខាងបងជួយមិនទៅចាំឲ្យបងជួយដោះយកដៃចេញហើយជួយថវិកាតិចតួចហ្នឹងទីចាយនឹងពេទ្យហ្នឹងអញ្ចឹងបាទឥឡូវហ្នឹងចង់ឲ្យព្រោះថ្ងៃមុនខាងបុគ្គលិកបងយកទៅខាងពេទ្យកាលម៉ាអាចពេទ្យរុស៊ីហ៎ពេទ្យរុស៊ីហ៎ពេទ្យរុស៊ីតែនៅក្នុងប្រហែលអាទិត្យហើយទៅក្នុង20ថ្ងៃហើយ20ថ្ងៃហើយដល់កណ្ដាលហ្នឹងគេថាម៉េចគេថាអត់មានប្រាប់ដោះមានកូនសោមូលតើទៅគេឃ្លាំងមានកូនសោដោះអូការអូនវះហ្នឹងវះទៅគេឃ្លាំងបាទវះគេឃ្លាំងបងអូឥឡូវតើអញ្ចឹងគេឲ្យយើងទៅគេឃ្លាំងវិញដើម្បីគេដោះដៃបាទបាទបាទហើយជើដោះដៃទៅបានមិនអីខ្ញុំបានដល់ជួបបានឃើញមានបាយគ្នាម្នាក់ទៀតឃើញដោះយកតែចេញបានដាល់ដែរដាល់កាន់ជួយជួតកាន់ជួយជួតជិះបងអូនស្ពឹកជើងមកកណាត់ខ្លួនហើយធ្វើមិនទៅអញធ្វើមិនផងតែវារៀបដល់ដំណោមវាប៉ោងលើថ្ងាសនេះទឹកនោមហើយជើងទៅជាកងងចឹងអស់ហើយណាស្រសាយស្វិតអស់ហើយណាឥឡូវហ្នឹងបើពេកកាពេកពេករុស៊ីគេថាអត់មានសាវយើងវាកន្លែងណាគេដាក់ដៃឥឡូវបងស្អាយបងអោព្រោះឥឡូវយប់ហើយចាំស្អាយបងឲ្យខាងបុគ្គលិកបងយកទៅពេទ្យគិតឃ្លាំងវិញណាទៅគិតឃ្លាំងវិញដើម្បីវាដាក់ដៃយកដៃចាញ់ណាមានកូនមានចៅណាកូន2ឯងបងអាបងមិនដល់ឆ្នាំមិនត្រីអូហើយចាឥឡូវកូនឯណាកូននៅខាងអាពុកម៉ែក្មេងម៉ែក្មេងនឹងកូនបានកូនហ្នឹងហើយតាគេឲ្យបងនៅខាងគេទាំងអស់ហ្នឹងហើយឥឡូវឲ្យមកគេយើងអញ្ចឹងក៏យើងរស់ស៊ីពិបាកដែរហើយបងរត់ដាក់ខ្ញុំនៅគៀនឃ្លាំងរត់ចោលយកខ្ញុំមុនវាដាក់គៀនឃ្លាំងនៅវាដាក់ដៃឲ្យវារត់ចោលមកដៃនឹងគៀនឃ្លាំងអូបានលោកជួយហ៎អានោះខ្ញុំប៊ូហ្នឹងអូអ៊ំឯងប៊ូហ៎ហ្នឹងហើយដល់ពេលវាប្រពន្ធរត់ចោលខ្ញុំសឹកមកវិញអូបជាឲ្យសឹកដែរចា៎លោកមកបរើប្រសក់អង្កើតវេទនាហ្នឹងហើយហ្នឹងហើយចាំអត់អីឥឡូវស្អាតចាំឲ្យមកគ្រប់ទៅហើយតាគៀនវះថ្ងៃណាគៀនវះហើយខ្លះចាយវាឆៃហូបមហាហុយអីចាំខ្ញុំជួយណាអ៊ំណាចាំខ្ញុំជួយហ្នឹងណាបែរខ្ញុំជួយឯខាងវិជ្ជាសុខភ្នំហើយនឹងខាងបងប្អូនសប្បុរសធម៌នៅក្រៅប្រទេសគេមានតិចជួយគេចេះថាដើម្បីយើងជួយទៅអ្នកក្រក៏ច្រើនអ្នកពិការក៏អ្នកអត់បានជាច្រើនណាស់មិនមានតែអូនមួយទេនោះណាចាហើយហ្នឹងបើឆ្លៃអំណរគុណឆ្លៃអំណរគុណដល់សប្បុរសធម៌ដែលនៅក្រៅប្រទេសហ៎ហើយជាពិសេសមានបដិជគុណខាងពិសិដ្ឋណាបដិជគុណនៅស្វីសនៅស្រុកនៅជីរ៉ិកបដិជគុណគឺតែងតែជួយអ្នកជំងឺជាប្រចាំណាអូនណាចាបងប្អូនឆ្លៃអំណរគុណទៅហើយស្អែកបងអញគេយកទៅមហូបមហាអីឆ្លៃសហួយអីកុំព្រួយបារម្ភធ្វើម៉េចឲ្យតវះឲ្យបានស្រួលទៅណាអូនណាហ្នឹងហើយណាអ៊ំចាំមិនស្អែកព្រឹកណាអ៊ំណាចាបងសូមទូបងតិចពេលយកដៃចេញត្រូវការឈាមទៀតបងអូគេត្រូវការឈាមហើយឈាមហ្នឹងគេឲ្យយើងទិញឈាមហ៎ឈាមហ្នឹងព្រោះយើងមានបងប្អូនបងប្អូនតែបងប្អូនខ្ញុំចិត្តថាឈាមខ្វះអត់ដល់ឈាមគ្រប់គ្រាន់ហ្នឹងឥឡូវធ្វើម៉េចដោះស្រាយបាននៅពេទ្យគេធ្វើម៉េចយើងអាចចាំឲ្យខាងបុគ្គលិកបើគេត្រូវការឈាមត្រូវការអីចាំខាងវិជុខាងបងចាំជួយចាញ់អូនណាឥឡូវកុំព្រួយបារម្ភទៅធ្វើម៉េចក៏ដោយទៅធ្វើម៉េចឲ្យតែគេដោះបានណាហើយរឿងថ្លៃចំណាយឈាមអីហ្នឹងចាំខាងវិជុបុកខ្ញុំនឹងដោះស្រាយឲ្យអូនហើយកុំព្រួយបារម្ភអីចាំឲ្យតែគេទៅដោះទៅកុំឲ្យយើងឈឺចាប់តែប៉ុណ្្នឹងទៅណាហ្នឹងហើយអញ្ចឹងទៅមិនបាច់ពួយតារាងអីឥឡូវចិត្តកាន់យើងនឹងឲ្យខ្ញុំអត់ទៅឈឺហើយណា